هندسة مدراك نسمع لكم مكان شان أربعة اثنين بلاب كان مدراك ثاني من جاي مبي ريبار باهو واي نو واي سري اي تام في قد بقاط داري قاط فتام كريم مو برمين تنو فيسبوك هنو يوتيوب كو ريبار نن كو مين بقاط بقاط مين من كاي باب راتي بان تاي في من الو تابون اندرويد تابون نوت نن هلو ترساب هو واي سري اي سما بقاط اي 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 كو كوير كمين reward នឹង ទេ ព្រោះ តែ ទៅ ទូរស័ព្ទ របស់ Huawei 3E នឹង បាន វា ត្រូវ តែ យើង ត្រូវ តែ ធ្វើ ការ root ទៅ លើ ប្រព័ន្ធ Android នឹង ហើយ ព័ត៌មាន មាន នេះ វា ពិត ប្រាកដ មែន មាន ការ បោះ ប្រាស់ ទេ ហើយ សម្រាប់ ការ root វិញ ខ្ញុំ មិន សូវ ជា ដឹង ដែរ តែ វា អាច ធ្វើ បាន ពិត មែន ឬ ក៏ អត់ hay អ្នក ទាំង អស់ គ្នា បើ ចង់ បាន reward នឹង យើង តោះ តែ មាន ទូរស័ព្ទ Huawei 3E ឬ ក៏ យើង ធ្វើ ការ ខ្ចី ទូរស័ព្ទ របស់ មិត្តភក្តិ ឬ ក៏ បងប្អូន យើង នឹង ធ្វើ ការ login ក៏ បាន reward ដែរ hay វា ពិត ជា មាន ពិត ប្រាកដ មែន ដែល មិន មែន ខ្លាញ់ ខ្លាយ ទេ នឹង ហើយ ព័ត៌មាន គឺ មាន តែ ប៉ុណ្្នឹង ទេ ហើយ អរគុណ សម្រាប់ ការ ទស្សនា និង សូម ចែកចាយ នៅ ព័ត៌មាន ទាំង នេះ ផង ហើយ ជា ចុង បញ្ចប់ នឹង សូម អរគុណ ដល់ អ្នក ទាំង អស់ គ្នា សម្រាប់ តាម ដាន ការ ទស្សនា និង ធ្វើ ការ like subscribe share comment និង ដាក់ notification នៅលើ YouTube ផងអរគុណជម្រាបលា